cứ đời xa tại khoác khát chỉ mùi nâng xâm phê điện xem chỉ sẽ cứ tiện tôi nâng xâm phê điện bài nâng tam đong trong bao bọn óc này complex bà chui share video này phong hay xong khăm ta bong ôn mình mơ rầm lo video này tê bong ôn mình bài sập nhẹ chiếng nữa nó bài sập nhẹ chiếng pưng phải từ lơ mình đôi tiền song tai rồi hai cứ mình đôi của khoác khát khlang đấy chân miên tại pưng pẹt oi bong ôn óc này chui thương mình cái đó bong ôn ăn đặt đó rồi dụ cho vật mình mình để nơi không nếp phía trên cứ chỉ mình đã tu được cột chôn ắt mình là bọc mình mà đái rồi cho lư tha tập vô mà đã pi nẹt tiết ngày nào nó mẹ đó được không? Cha là cái ruột sợi đằng ấy thế kia vô mà miền trùng ngữ nó không luôn vô mà đã cho món rồi tao bảo con này ta test na cho môi thằng ti cái lại test bài đã mình cầm bông tài nhầm cho môi thằng xem bạn thằng ở chúng tôi số bông phô đặcนี้xem bạn họ đi đá cầm bông từ miền vitamin nơi tôn một cho môi thằng test bài nơi không mà đôi không mà cầm phêไปchấmนี่บางคนบ้านสมนุยหายก็สร้างซ่องบ้านแต่ปันนังเตะปันแต่ก็อาสันซาแต่มันโลกขวาขัดจีชราญให้จังให้ชมหนังโจแต่ละการขนมทาตาในขนมนี้มีกระจายติดก็เลยจะขวาขัดไอ้ชราญติดต่อแต่เทศนาจะไม่ชมบ้านต่างๆนี่จะไม่สู้นะกูbàในกรุงเทพบ้านสร้างซองหายนะกูเนาะใช่ครูรวยเลยครูสร้างซองติดตัวเลยครูในทวีในไอ้จังครูอ๋อในคว้าทวีจังนี่บางคนเนี่ยการปีวิดีโอม้วนชมทอบ้านมาทอจังโดยสารแต่เทพบ้านคือไปนั่งจัดบ้านนั่นนะกูจ้าไปนั่งหลังเจอในติ๊งมั้ยกูเจอในติ๊งมั้ยใจเต้นไม่หรอคือจัดบ้านแม่นี่นะกูบรรทัดเลยนี่โดยสารแต่บ้านสับเราจนบ้านลูกบ้านช่วยเจ็บเทพบ้านดอกถมให้กลายนี้คือจีบ่อนตบสำหรับไม่ตัวเตียนอาหารบางคนเนี่ยนู้เตียบใบจ้าให้หนูจ้าเตียบใบจ้าเจอโอ้บางคนเลยฟักขาดโอ้นี่บางคนจ้าเตียบใบจ้าบ้านนั้นเป็นตะโบเตเพื่อไอ้นึงหางกระไดหมอหรือครูนี่บางคนก็หลายเตียบใบจ้าแหละจงบ้านมาทอนั่นนะบางคนไปเพลียงเมาต้องตัดสวดเพลียงเมาเลยตัดตีเอาให้ปัญหาเลยคือยังบ้านสร้างซองในเตียบใบทำไมหายไอ้โอ้เรียนคลองเต้นกูต่อเชิญโชว์แต่คลองไปบางคนเนี่ยเตะใบทำไมนี่คือยังบางสร้างซองบานยังทำปลาสเปียร้อยนั่นนะกูปัญหาในควักคาจิชราเนอะแต่ตอนโดยทวีไอ้เจ้าบางคนเคยละฮอละเฮลอัดเมียนตอนบานเฟอร์ไอเต้จิบเซตทวีก็ตอนเมียนได้ไอ้มวยติดปีด้านก็บาตามชมซูแต่การลูกครูในยุสลาก็ยังเตอกาปีดานได้นั่นนะกูเนาะไปโปรบัติเซนเจออันมีปีดานแต่คือไม่กระดาษคลังเหมือนเต้นให้จำนวนได้สำคัญของพอดในขนมกับไหลนี้เนื้อเปย์แต่ยังสร้างซองให้นะกูมีในทาลือลูกครูในยุทธควักขัดชรานแต่ตนสัมผัสแต่ใบนั่นนะกูลูกครูควักขัดเฉินลูกครูจานสลับเปรี้ยงอย่างตื้อมาประดับประดาเราบอกยังปลาในขนมแต่ใบคือควักขุบหมกหมงโอ้โดยจีจานสลับเปรี้ยชนังกับเฉยไอ้นักบะใบก็ให้โอ้บางคนนักเนี่ยกับไหลนี้เนื้อเป็ดแต่บ้านสร้างซองสเตอร์ตายโดยตัวท้ายนั่นคือเอาไว้ด่าเจ็บปัญหาเช้าคือแตะตรงจมูกนังสมเพเดเตะใบนังตายมาดองโดยซาแต่ยังควักขาดโดยในกูกดบ้านเมียนประสามบันมันจังเมียนจานเมียนชนางเมียนเวกเมียนกระชายเมียนจานได้นี่สำหรับสกัดบ้าคือแตะตรงจมูกสมเพเดเตะใบนังตายมาดองจำปูอมปูเมียมิงก็จะปกไม้บองโอนก็จะสมัยตรงอาดอมตีจัดตีช่างบาบ้านเทศนาวิทย์โอนิฮายบาโซเมตาช่วยตะดอลมันโดนกมาคัมภีร์ประชุมในพองได้รถไห้เตียใบต่างมูลคือฝักขาดเตียงสรงตายมาดองแล้วก็เชิญtừตำบกเตี้ยนะกูกลายนู้โดยจีกลายสำหรับดักจีจานจีช่างไอ้แล้วก็ไหมนะกูจานเราก็รู้อะไรนึงกลายเลี้ยงจานเลี้ยงไอ้เราก็รู้คือจังเพลิงไอ้นั่งโดยจีอัดตอนบานเรียบจอมได้นั่นนะกูอัดตอนนี่เราก็รู้ในอัดตอนอยู่ด้วยว่าอัดตอนหายเหมือนเตนี่เราก็รู้ในทวีในไอ้จังกลายนี่พายจีกอดจังเฟอร์กลายเลี้ยงจานเลี้ยงไอ้จังกลายนี่พายจีเฟอร์จังกร้าเนี่ยนะกูเนี่ยจ้าไหลหนักจะแขนไหลเลี้ยงจานเลี้ยงไอ้จังนั้นบากาวปีมนคือประบะเวทเนียมันเต้นปัญหาเลยโดยสารแต่บ้านสร้างซองเตะใบสเตอร์แต่หายปัญหาเอาไว้ได้จะปัญหาเจ้าบ่มพดนั่นคือจมูกหนึ่งสัมเพเดเตะใบหนึ่งทานมาดองให้โดยเครื่องอุปโภคบริโภคไอ้นั่นคือควักขาดคลังน้ำบางคนออกนี่จะสังคมถาบองโอนต่างออกนี่มันพลิกกลจีหนึ่งช่วยใช้ดำเนินวิดีโอนี่แต่การบองโอนกลจีสมัยตรงดอมเนี่ยได้มีจัดสับปะรดท้อนะบางคนสมช่วยตลอดมันโดนกับมากับประชุมในพงสร้างซองหายปันใต้โดยสารแต่ควักขาดตอนไอปลาเตในกูมีดังทานหนึ่งปลาไปนาได้นะกูในเตะใบนี้
ប្រហែលជាអត់តនេះលោកគ្រូតែគ្រាន់វាមិនយូរព្រោះអីដូចថាអុយថាហូបចិត្តរួចរាល់នៅទ្វារនៅអីទីទួយទេលោកគ្រូចាតែរួចរាល់គឺចាប់ដើមប្រាំបាទអញ្ចឹងកាលពីមុនបងប្អូនគឺគាត់បានឲ្យក្មេងៗមកទទួលទានអាហារនៅកន្លែងនេះប៉ុន្តែដោយសារតែផ្ទះបាយចាស់នឹងវាចិត្តអាលំអញ្ចឹងទៅគោឥឡូវទៅញ៉ាំនៅខាងនោះទៅញ៉ាំនៅហាភ្លៀងហាក្តៅចានៅក្រៅនោះញ៉ាំនៅហាភ្លៀងហាក្តៅព្រោះអីនៅកន្លែងនេះធ្វើអត់តាន់រួចអូអញ្ចឹងចាំទៅទៀតចាំមើលយើងទៅនឹងណាបងប្អូនណាចាហើយសប្តាហ៍ដូចបងប្អូនឃើញអញ្ចឹងថ្មីត្បិតតែផ្ទះបាយគឺបានសាងសង់ហើយក៏ពិតមែនប៉ុន្តែដូចខ្ញុំរួមទាំងអ្នកគ្រូបានរៀបរាប់លើកឡើងខាងលើមកអញ្ចឹងគឺដោយសារតែខ្វះខាតជាមួយនឹងសម្ភារៈផ្សេងជាពិសេសគឺតាក់ទងនឹងសម្ភារៈផ្ទះបាយនឹងតែម្ដងអញ្ចឹងបងប្អូនអរគ្នាកុំភ្លេចបាទជួយ share វីដេអូនេះផងហើយសង្ឃឹមថាបងប្អូនមិនមើលរំលងវីដេអូនេះទេបងប្អូនក្មេង80នាក់ជាងណាលោកណា80នាក់ជាង80នាក់ជាងពឹងផ្អែកទៅលើមណ្ឌលទាំងស្រុងតែរាល់ថ្ងៃគឺមណ្ឌលក៏ខ្វះខាតខ្លាំងដែរអញ្ចឹងមានតែពឹងពាក់ឲ្យបងប្អូនទាំងអស់គ្នាជួយធ្វើម៉េចក៏ដោយបងប្អូនអាណិតទៅដល់អាយុជីវិតក្មេងចាក្មេងដែលនៅក្នុងនេះភាគច្រើនគឺជាក្មេងដែលទុរគតជនអត់មានឪពុកមានម្ដាយណាបងចុះឮថាទៅយកមកដាក់2នាក់ទៀតថ្ងៃណាមែនអត់ទេបងចាលោកគ្រូអត់សូវដឹងអីទេគ្នាមានជំងឺនៅក្នុងខ្លួនយកមកដាក់ចោលហ្មងបងចាយកមកតោះបងប្អូនគ្នាទៅទេសនាជាមួយនឹងទីកន្លែងផ្ទះបាយដែលក្មេងៗកំពុងតែញ៉ាំជាមួយនឹងខ្ញុំបាទទាំងអស់គ្នាអញ្ចឹងបងប្អូនបាទបើសិនជាមានបំណងជួយជាសម្ភារៈផ្ទះបាយណាគ្រូជារបស់របរផ្សេងបងប្អូនបាទកុំភ្លេចតាក់ទងមកខ្ញុំបាទឌីណាខេកបងប្អូនណាបាទខ្ញុំបាទនឹងពំនាំដើម្បីយកមកចាស់ជូនក្មេងៗនៅទីនេះអូនោះកន្លែងនោះណាបងចាលោកគ្រូចានោះបងប្អូនអរគ្នាបន្ទាប់ពីរៀបចំហើយគឺយើងនឹងឲ្យក្មេងៗដើម្បីទទួលទានអាហារនៅក្រោមដើមស្វាយនោះចាដែលកន្លែងហ្នឹងគឺដូចជាអត់មានដំបូលអីទេណាបងអត់មានទេលោកគ្រូពេលខ្លះញ៉ាំហាក្តៅហាភ្លៀងយើងពេលភ្លៀងមកញ៉ាំជាងញ៉ាំទាំងភ្លៀងហ្នឹងហើយអូពេលភ្លៀងខ្លាំងទៅរត់ទៅជ្រកនៅកន្លែងកញ្ចោះហ្នឹងទៅបងប្អូនអរគ្នាកន្លែងនេះហើយគឺជាទីកន្លែងដែលក្មេងៗនឹងទទួលទានអាហារនៅទីនេះកាលពីវីដេអូមុនខ្ញុំធ្លាប់បានយកមកដាក់នៅកន្លែងនេះដែរបងប្អូនណាប៉ុន្តែរាល់ថ្ងៃដោយសារតែដូចខ្ញុំនិយាយដដែលអញ្ចឹងដោយសារតែកន្លែងផ្ទះបាយគឺយើងអត់ទាន់មានតុមានកៅអីស្រួលបួលហើយចឹងហើយកន្លែងនេះគឺយើងធ្វើតុសម្រាប់ក្មេងៗញ៉ាំបដិអាសន្នអីអញ្ចឹងទៅអត់មានដំបូលទេណាបងប្អូនហើយនេះបងប្អូនឃើញហើយស្លឹកឈើអីនឹងពេលញ៉ាំមកស្លឹកឈើនឹងជ្រុះមកអញ្ចឹងទៅសិតតែស្លឹកឈើចានេះស្លឹកអំបិលហ្នឹងលោកគ្រូធ្លាក់ចូលមកអញ្ចឹងទៅចាញ៉ាំទាំងហាក្តៅអញ្ចឹងចាចុះបើសិនជាភ្លៀងហ្នឹងគ្រូភ្លៀងមកពេលខ្លះហាភ្លៀងហ្នឹងចាពងញ៉ាំអញ្ចឹងទៅភ្លៀងមកញ៉ាំទាំងភ្លៀងទៅអូចាបងប្អូនអរគ្នាបាទនេះមិនមែនចេះតែចេញនិយាយទេបងប្អូននេះគឺជាការពិតតែម្ដងហើយមានន័យថា80នាក់ជាងហ្នឹងគឺពួកគាត់ត្រូវអង្គុយនៅលើតុនេះចាអញ្ចឹងម្ហូបគឺយើងដាក់រៀបចំលើតុអញ្ចឹងទៅឲ្យគាត់ញ៉ាំអញ្ចឹងទៅបងប្អូនអរគ្នាហើយវីដេអូបន្ទាប់ខ្ញុំនឹងធ្វើជាវីដេអូនៅពេលដែលគាត់ញ៉ាំហើយខ្ញុំនឹងចែកជូនបងប្អូនបានទស្សនាថាតើទស្សនវិជ្ជាដែលពួកគាត់នឹងញ៉ាំហ្នឹងយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងទៅបងប្អូនអរគ្នា80នាក់ជាងបងប្អូនគឺត្រូវពឹងពាក់ទៅលើមណ្ឌលទាំងស្រុងតែម្ដងអញ្ចឹងសង្ឃឹមថាពុកម៉ែមីមីងបងប្អូនទាំងអស់ក៏ដូចជាសម្ដេចទាំងអាដាមភ្ញៀវជាតិក៏ដូចជាបងប្អូនខ្មែរយើងដែលរស់នៅឯនីសមុទ្របាទដែលបានទស្សនាវីដេអូនេះហើយសូមមេត្តាជួយ share ក៏ដូចជាជួយចែករំលែកជាមួយនឹងគ្រឿងឧបភោគបរិភោគរបស់របរផ្សេងក្តីជាពិសេសគឺដូចសម្លៀកបំពាក់មកទឹកក្តីណាបងប្អូនអាចតាក់ទងមកខ្ញុំបាទនឹងប្រមូលដើម្បីពំនាំយកមកចែកជូននៅក្នុងមណ្ឌលកម្ពុជាកំព្រានប្រជុំនេះតែម្ដងអញ្ចឹងនេះគូរយៈពេលដែលពួកគាត់អង្គុយញ៉ាំហាលភ្លៀងហាលថ្ងៃនេះរយៈពេលប្រហែលខែប្រហែលឆ្នាំហើយយូរហើយលោកគ្រូតាំងពីដូចជាតាំងពីខ្ញុំមកចាហ្នឹងតាំងពីពេលហ្នឹងចូលយូរដែរបងប្អូនអរគ្នាអញ្ចឹងមិនមែនតិចឆ្នាំទេបងប្អូនគឺយូរមែនតើហើយធ្វើម៉េចបើយើងខ្វះខាតអញ្ចឹងមានតែញ៉ាំនៅកន្លែងនេះសិនអញ្ចឹងបន្ទាប់ពីផ្ទះបាយបើសិនជាមានបងប្អូនសប្បុរសជួយជាមួយនឹងរបស់របរផ្សេងយើងអាចនឹងលើកពីកន្លែងហ្នឹងទៅដាក់នៅកន្លែងនោះវិញណាគ្រូណាចាលើកទៅក្នុងផ្ទះបាយនឹងតែធ្វើរួចហ្នឹងលោកគ្រូប៉ុន្តែអត់ដឹងថាពេលណាទេដោយសារតែយើងខ្វះខាតជាមួយនឹងទ្វាជាមួយនឹងរបស់របរផ្សេងជាច្រើនអញ្ចឹងមានតែឲ្យពួកគាត់ញ៉ាំនៅនេះសិនបងប្អូនអញ្ចឹងនៅពេលដែលមានសប្បុរសជនលោកបានជួយហើយគឺខាងមណ្ឌលនឹងរៀបចំតុកនេះដើម្បីយកទៅដាក់នៅក្នុងផ្ទះបាយវិញប៉ុន្តែឥឡូវនេះគឺអត់ដឹងថាពេលណានឹងយកទៅទេបងប្អូនពីព្រោះខ្វះខាតខ្លាំងមែនតើបងប្អូនអរគ្នាហើយសូម្បីតែដំបូលទៅចុះនោះដែលជាទីកន្លែងដើម្បីទុកចានឆ្នាំងនេះក៏វាបាក់បែកទ្រោមអស់ហើយបងប្អូនអើយនេះអូយបងប្អូនបានទៅពេលដែលមកដល់ផ្ទាល់បានយើងដឹងអារម្មណ៍នេះជាក់ស្ដែងតែម្ដងថានៅក្នុងមណ្ឌលកម្ពុជាកំព្រាប្រជុំនេះគឺ
ពិតជាខ្វះខាតមែនតើ ចាខ្វះខាតលោកគ្រូខ្វះខាតគ្រប់មុខមកលោកគ្រូ លោកគ្រូក្នុងនាមលោកគ្រូជាអ្នកយើងនិយាយថាជាម៉ែដោះណាលោកគ្រូណាបាទជាអ្នកមើលថែក្មេងណាពិបាកយ៉ាងណាទេលោកគ្រូ80ជាងអ្នកនិយាយទៅវារៀងពិបាកដែរលោកគ្រូតែគ្រាន់តែថាធ្វើមិនយើងទូនទីរបស់យើងហើយណាមួយយើងធ្វើដើម្បីក្មេង យើងស្រឡាញ់ក្មេង ស្រឡាញ់ក្មេងអញ្ចឹងតស៊ូដើម្បីក្មេងចា បងប្អូនខ្ញុំសូមបញ្ជាក់មួយទៀតថាអ្នកគ្រូគឺជាអ្នកស្ម័គ្រចិត្តយើងក៏ជាម៉ែដោះដើម្បីមើលថែក្មេងនៅក្នុងមណ្ឌលកម្មាកំព្រាព្រៃជុំនេះហើយអត់មានថវិកាអត់មានប្រាក់ខែទេអញ្ចឹងខ្ញុំសូមសរសើរនៅទឹកចិត្តរបស់អ្នកគ្រូមែនទែនដែលមានទឹកចិត្តស្រឡាញ់ក្មេងហើយអញ្ចឹងចំពោះបងប្អូនដែលបានមកដល់នេះបាទសង្ឃឹមថាបងប្អូននឹងអាណិតក៏ដូចជាជួយអ្នកគ្រូទៅតាមលទ្ធភាពរបស់បងប្អូនណាបងប្អូនណាបាទគាត់លះបង់ពេលវេលាលះបង់កម្លាំងកាយចិត្តដើម្បីមើលថែទាំក្មេងដែលជាសាច់ឈាមអ្នកដទៃប៉ុន្តែសួរថាគាត់ហត់ទេគាត់ហត់គាត់ពិបាកប៉ុន្តែគាត់មិនបោះបង់ទេគាត់នៅតែបន្តការងារដ៏ល្អក៏ដូចជាយកជាគំរូទៅកាន់អ្នកដទៃដែលគាត់គិតថាអត់មានការងារធ្វើគាត់ចង់គិតខ្លីគាត់អីប្រព្រឹត្តអំពើផ្សេងដែលមិនសមរម្យនៅក្នុងសង្គមអីទេបងប្អូនងាកមកមើលសកម្មភាពរបស់អ្នកគ្រូផ្ទាល់គឺពិបាកណាបងប្អូន80នាក់ជាងគឺគាត់ត្រូវមើលហើយជាពិសេសនៅពេលយប់ឡើងមានក្មេងឈឺក្មេងអីទៀតឈឺជួនកាលខ្ញុំពេលឈឺអញ្ចឹងឈឺភ្លាមៗក៏ខ្ញុំយកទៅពេទ្យមណ្ឌលចាយកទៅពេទ្យមណ្ឌលជូនទៅពេទ្យមណ្ឌលអូពិបាកមែនតើបងប្អូនអរគ្នាអញ្ចឹងបងប្អូនបាទវីដេអូបន្ទាប់ខ្ញុំនឹងផ្តិតជាទស្សនវិជ្ជាទាំងស្រុងនៅពេលដែលពួកគាត់ចាប់ផ្ដើមទទួលទានអាហារហើយថាតើបងប្អូនឃើញទស្សនវិជ្ជាជាក់ស្ដែងដែលក្មេងខ្លះគឺមានឪពុកមានម្ដាយមើលថែគ្រប់គ្រាន់ហើយនៅតែមិនចង់រស់ទៀតណាលោកនៅតែមិនស្ដាប់បង្គាប់ឪពុកម្ដាយទៀតចុះតម្រុំក្មេងនៅក្នុងមណ្ឌលកម្មាកំព្រាដែលមានចំនួន80នាក់ជាងហើយនិយាយតាមវីដេអូមុននៅពេលដែលខ្ញុំឃើញគាត់ទទួលទានបាយនៅពេលនឹងខ្ញុំសក់ទឹកភ្នែកខ្ញុំនិយាយអត់ការទេបងប្អូនពីព្រោះស្មារតីបងប្អូនឲ្យដូចនិយាយទៅដាក់មកគឺរូយកមកហើយពេលហ្នឹងខ្វះមហោខ្វះអីទៀតអ្នកខ្លះក៏យំអ្នកខ្លះក៏ដណ្ដើមគ្នាឲ្យបងប្អូនខ្ញុំឃើញចឹងខ្ញុំពិបាកនឹងទទួលយកអារម្មណ៍នេះណាអញ្ចឹងបងប្អូនអរគ្នាបាទវីដេអូនេះគឺសូមជួយចែករំលែកផងចំពោះបងប្អូនដែលមានចិត្តអាណិតទៅដល់ក្មេងនៅក្នុងមណ្ឌលកម្មាកំព្រាព្រៃជុំនេះបងប្អូនអាចតាក់ទងមកខ្ញុំបានខ្ញុំនឹងប្រមូលដើម្បីយកមកចែកជូនទៅដល់ក្មេងៗនៅទីនេះសង្ឃឹមថាបងប្អូនចិត្តមិនអាចទេបងប្អូនណាជួយផងបងប្អូនណាក្មេងៗដែលជាក្មេងទូរគតជនក្មេងកម្មាកំព្រាគឺពឹងផ្អែកទៅលើបងប្អូនទាំងអស់គ្នាទាំងស្រុងធ្វើមិនក៏ដោយជួយគាត់ផងជួយចិញ្ចឹមគាត់ផងបងប្អូនអរគ្នាពីព្រោះមិនដូចគឺខ្វះខាតខ្លាំងមែនតើបងប្អូនអរគ្នាវីដេអូនេះគឺសូមមេត្តាអធិស្ឋានពេចទៅរកពាក្យពេចន៍ក៏ដូចជាសកម្មភាពដែលមិនសមរម្យណាមួយចំពោះបងប្អូនដែលមានបំណងថាចង់ជួយនៅក្មេងៗនៅក្នុងមណ្ឌលកម្មាកំព្រាព្រៃជុំនេះបងប្អូនអាចតាក់ទងមកខ្ញុំបាទឌីណាខេអ៊ីចបានអរគុណហើយក៏សូមគោរពជូនពរបងប្អូនអរគ្នាឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនដល់ខ្ញុំបាទទាំងពីរនាក់បាទសូមគោរពលា